ไอ้ดอมเตสรมนตรีลิทุจบ้านมีนประสาทถ้าดำบันประวัติศาสตร์สำนักวิจัยสนาติบันคุมจรวยประขายกอกกงไตรบ้านบรรจบการเงียบบอสมาร์ทมีนกอมโตรดอยมูลิธิกัมพูเชียคมีนมีนชนะม ក្នុងនាមសម្តេចអគ្គមហាសេនាបតីដែលចូលហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានអាជ្ញាធរមីនឯកឧត្តមទេសរដ្ឋមន្ត្រីលីថុចអនុប្រធានទី1អាជ្ញាធរមីនបានអញ្ជើញជួបសំណេះសំណាលជាមួយកងកម្លាំងបោះសម្អាតមីននៃមជ្ឈមណ្ឌលជាតិរដ្ឋសាសនទេភាពកំពុងប្រតិបត្តិការបោះសម្អាតមីននៅខេត្តកោះកុងសម្រាប់ឆ្នាំ2023គាំទ្រពីមូលនិធិកម្ពុជាគ្មានមីនឆ្នាំ2023លើទំហំផ្ទៃដីមានមីនសរុប ចំនួន3,27,000ពំបួនពាន់8ដុល្លារស្មើនឹង33.9មីនស្ថិតក្នុងឃុំជ្រោយប្រោះស្រុកកោះកុងនិងឃុំព្រៃខ្សាច់ស្រុកគិរីសាគរខេត្តកោះកុងតាមរបាយការណ៍របស់ឧត្តមស្នងទូសែមរតនាអគ្គនាយករងមជ្ឈមណ្ឌលជាតិរសាសន្តិភាពនិងជាប្រធានការដ្ឋានបោះសម្អាតមីនបានបញ្ជាក់ច្បាស់ថាលទ្ធផលនៃការងារបោះសម្អាតមីននេះគឺជាតំបន់ប្រវត្តិសាស្ត្រសម្ដេចវិជ័យសេនាទី បញ្ឃុំជ្រោយប្រោះស្រុកកោះកុងនិងសុខរីសាគរទាំងមូលត្រូវបានបញ្ចប់ការងារបោះសម្អាតមីនដោយរកឃើញនិងកំទេចចោលគ្រាប់មីនចំនួន36គ្រាប់និងយុទ្ធភណ្ឌមិនទាន់ផ្ទុះចំនួន108គ្រាប់ក្នុងឱកាសនោះឯកឧត្តមទេសរដ្ឋមន្ត្រីលីថុចបានសម្ដែងនៅការដឹងគុណជូនចំពោះសម្ដេចវិជ័យសេនាធិបតីនិងយុទ្ធជនកម្ពុជាទាំងអស់ដែលបានចូលរួមជាមួយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រ កម្ពុជាក្នុងការរំដោះប្រទេសជាតិនិងប្រជាជនកម្ពុជាចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតនិងស្វែងរកសុខសន្តិភាពពេញលេញសម្រាប់ប្រទេសកម្ពុជាទាំងមូលតាមរយៈនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោឯកឧត្តមទេសរដ្ឋមន្ត្រីបានលើកឡើងថាគិតត្រឹមខែមិថុនាឆ្នាំ2023ទីដីមានមីននិងសំណល់ជាផ្ទុះពីសង្គ្រាមនៅខេត្តកោះកុងចំនួន21លាន1,500,000 ក្រឡាត្រូវបានបោះសម្អាតរួចដោយរកឃើញនិងកំទេចចោលមីនប្រឆាំងមនុស្សចំនួន2,416គ្រាប់មីនប្រឆាំងរុករោះចំនួន14គ្រាប់និងសំណល់ជាផ្ទុះពីសង្គ្រាម11,906គ្រាប់ព្រមទាំងមានចំនួនជនរងគ្រោះដោយសារមីននិងគ្រាប់សរុបចំនួន9,943នាក់ក្នុងនោះដោយសារមីន720,903នាក់ឯកឧត្តមទេសរដ្ឋមន្ត្រីបានបញ្ជាក់ថាសមិទ្ធផលទាំងអស់នេះក្នុងខេត្តកោះកុង បានកើតចេញពីការយកចិត្តដាក់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីក្នុងការដោះស្រាយបញ្ហាមីននិងសំណល់ជាតិពីសង្គ្រាមនៅកម្ពុជាបើគ្មានសម្ដេចតេជោទេចំនួនជនរងគ្រោះថ្នាក់ដោយសារមីននិងគ្រាប់នៅខេត្តកោះកុងក៏ដូចជានៅទូទាំងប្រទេសនឹងបន្តកើនឡើងដោយការស្នើឡើងវិញនៅសេដ្ឋកិច្ចសង្គមនិងជួយបញ្ហាប្រឈមឯកឧត្តមទេសរដ្ឋមន្ត្រី បានបន្តទៀតថាទោះបីមានកិច្ចខិតខំប្រឹងប្រែងក្នុងកិច្ចការបោះសម្អាត់មីននៅខេត្តកោះកុងនៅបន្តសល់ផ្ទៃដីសង្ស័យមានមីនចំនួន22លាន8,456,586ក្រឡាស្មើនឹង355ចំការមីនដែលត្រូវដោះស្រាយឲ្យអស់ក្នុងឆ្នាំ2023នេះសម្ដេចតេជោបានដាក់ចេញនៅផែនការបោះសម្អាត់មីនឲ្យ អស់ក្នុងស្រុកស្រែអំបិលស្រុកបតុមសាគរស្រុកគិរីសាគរស្រុកកោះកុងនិងស្រុកថ្មបាំងព្រមទាំងប្រកាសជាស្រុកអស់មីនផងដែរ Power Plus. Power to win.